ជម្រាបសួរខ្ញុំបាទបានរដ្ឋា Channel ជួបគ្នាបរិញ្ញាសិស្សភៅភាសាអង់គ្លេសតាមសិស្សភៅ New Headway Beginner Student Book for Edition របស់ពុំលើកទី4បាទ for Edition របស់ពុំលើកទី4ជាមួយទំព័រទី25ដដែលបាទតពីវីដេអូមុនទំព័រ25នេះគឺយើងសិក្សាទៅលើចំណុចបាទនេះណាអ្នកដែលមានសិស្សភៅគឺចំណុចទី3ហើយនិងចំណុចទី4ខ្ញុំសូមពង្រីកបាទទី3ចំណុចទី4ដល់ចំណុចទី3បាទគឺចំណងជើងរបស់គេគឺ who are they តើពួកគេជានរណាចំណុចទី3គឺ tape script 4.3 listen and repeat ស្ដាប់ឲ្យថាតាមអូខេ mother ម្ដាយ daughter កូនស្រី sister បងប្អូនស្រី wife ប្រពន្ធអានសម្រាប់មនុស្សស្រីហើយសម្រាប់មនុស្សប្រុសមានជា father បោក son កូនប្រុស brother បងប្រុស husband ប្តីចំណែកឯខាងបុគ្គលដែលមានគូឬក៏ច្រើនអ្នកមាន parents ឪពុកម្តាយ children កូនបន្តទៅលេខ4ថា look at the family tree family tree maintain them chair សំទោស maintain គ្រួសារសូមបង្ហាញលើ maintain គ្រួសារបន្តិចហើយយើងនឹងបន្តទៅចំណខាងមុខនេះ maintain គ្រួសារមាន Jim ដែលជាប្តី Annie ប្រពន្ធ Wins កូនប្រុស Emma កូនស្រី maintain គ្រួសារមាន4នឹងឥឡូវយើងសូមទៅមើល tape script 4.4 ទាំងអស់នេះបាទ 4.4 ប៉ុន្តែខ្ញុំអត់មើលនៅទីនេះទេមើលទៅហាក់បីដូចជាមិនច្បាស់ទេសូមទៅកន្លែងដែលខ្ញុំបានរៀបចំទុកបាទអូខេអញ្ចឹងមកដល់កន្លែងនេះគឺ tape script 4.3 and 4.4អញ្ចឹងយើងសិក្សាផ្ដោតទៅលើចំណុចស្ដាប់ទី 4.3 និង 4.4 ណាទំព័រទី 25នេះចាប់ដើមពី tape script 4.3 ទៅមុន mothers ម្ដាយ daughter កូនស្រី sister បងប្អូនស្រី wife ប្រពន្ធ father ឪពុក son កូនប្រុស brother បងប្អូនប្រុស husband ប្តីអញ្ចឹង 4.3 មានតែប៉ុណ្្នឹងទេឥឡូវបន្តទៅ number 4ទី4 look at the family tree មើលទៅមេធាងគ្រួសារ family គ្រួសារ tree ដើមឈើប៉ុន្តែក្នុងនេះយើង family tree នៅពេលយើងបូកបញ្ចូលគ្នាគឺមេធាងគ្រួសារបាទឬក៏ថារចនាសម្ព័ន្ធគ្រួសារភាសាផ្លូវការគេហៅឈ្មោះថារចនាសម្ព័ន្ធអូខេបន្តទៀតគឺ tape script 4.4 listen and complete the sentences ស្ដាប់ហើយបំពេញនៅប្រយោគ1 Annie is Jim's wife Annie គឺជាប្រពន្ធរបស់ Jim Jim's wife យើងប្រើប្រពន្ធនេះមុនប្រពន្ធ apostrophe s របស់ Jim Annie is Jim's wife Annie ជាប្រពន្ធរបស់ Jim នៅនេះគឺយើងត្រូវបំពេញពាក្យ wife ប៉ុន្តែដោយសារតែតាមសៀវភៅគឺគេធ្វើឲ្យយើងជាគំរូអញ្ចឹងយើងអត់បែបបំពេញទេ2 Jim is Annie's husband ប្តី Jim គឺជាប្តីរបស់ Annie នៅនេះបើសិនជានៅក្នុងសៀវភៅវិញយើងត្រូវបំពេញពាក្យថា husband ហើយដូច្នេះទៅខ្ញុំរៀងដក clear ឆ្ងាយជាងគេបន្តិចដើម្បីបញ្ជាក់ថា husband នេះត្រូវបំពេញនៅក្នុងសៀវភៅសម្រាប់អ្នកដែលមានសៀវភៅ3 Emma is Annie's and Jim's daughter Emma គឺជាកូនស្រីរបស់ Annie ហើយនឹង Jim អញ្ចឹងយើងបំពេញពាក្យថា daughter ក្នុងសៀវភៅ 4 Wins is their son Win គឺជាកូនប្រុសរបស់ពួកគេ son កូនប្រុស 5 Annie is Win's mother Annie គឺជាម្ដាយរបស់ Wins សូមបញ្ជាក់លើការអានទៅលើពាក្យថា Win តិចAnnie is Vince's mother. Vince's. បាទ roll name ទាំងឡាយណាដែលបញ្ចប់ដោយ CE នៅពេលយើងបន្ថែម S មិនថា S ឬក៏ apostrophe S ទេគឺយើងបញ្ចេញសំឡេង is ទៅពីក្រោយវាដូចជា Vince's. Vince's mother. Annie គឺជាម្ដាយរបស់ Vin. 6. Jim is Emma's father. Jim គឺជាឪពុករបស់ Emma. 7. Emma is Vin's sister.Emma is Vince's sister. Vince's sister. Emma is Vince's sister. Emma គឺជាបងប្អូនស្រីរបស់ Win. 8. Win is Emma's brother. Win គឺ
គឺជាបងប្រុសឬបងប្អូនប្រុសរបស់អេម៉ា Night Annie and Jim are Emma and Vin's parents Annie ហើយនឹង Jim គឺជាឪពុករបស់អេម៉ាហើយនឹង Vin's Tan Emma and Vin are Jim and Annie's childrenEmma and Vin are Jim and Annie's children. Emma ហើយនឹង Vin គឺជាកូនកូនរបស់ Jim ហើយ Annie's children កូនកូន children. ក្នុងទំព័រមួយនេះឬចំណុចទាំងនេះខ្ញុំសូមបញ្ជាក់ថាមេរៀននេះឬក៏អ្នកនិពន្ធគាត់ចង់ឲ្យយើងយល់ច្បាស់អំពី apostrophe s ដោយ apostrophe s នេះគឺបាទ apostrophe s គឺស្មើនឹងពាក្យថា of គេដែលយើងប្រែថារបស់គេឧទាហរណ៍យើងចង់និយាយថាម្ដាយរបស់ដារីអញ្ចឹងយើងប្រាក់ដាក់ឈ្មោះមុនណាដាក់ឈ្មោះថាដារីមុនដារីយើង apostrophe s គឺរបស់ Dari's mother គេ mother ម្ដាយគេយើងទទួលបានថាម្ដាយរបស់ដារីដោយយើងសរសេរមួយបែបទៀតបានដូចគ្នាណា Dari's mother ម្ដាយរបស់ដារីយើងសរសេរមួយបែបទៀតយើងដាក់ម្ដាយមុនវិញmother okay នេះយើងប្រែតាមន័យខ្មែរយើង mother apostrophe s ដូចទៅជា of dairy សំទោស okay dairy's mother mothers of dairy បានដូចគ្នាគឺម្ដាយរបស់ dairy បើយើងសេតម្រង s ប្រែម្ដាយមុនម្ដាយរបស់ dairy យើងសេតម្រង of នេះគឺប្រែតាមន័យស្របតាមម្ដាយមកម្ដាយឬន័យ dairy ឬក៏ម្ដាយរបស់ dairyអត់ទៅហើវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយសូមអរគុណសូមជួយ share និងចែករំលែកចំណេះដឹងរបស់យើងនេះឲ្យបានទូលំទូលាយទៅលើអ្នកដែលកត់មានអំណងចង់ចេះអរគុណជាមួយនឹងការតាមដានសូមជោគជ័យជាមួយការសិក្សាទាំងអស់